អូនចន្ទទីនេះធ្វើការបាញ់ជាមួយនឹងឈុតបញ្ចេញត្រួយរបស់យើងបញ្ចេញត្រួយលឿនហ្នឹងបានមួយអាទិត្យថ្ងៃនេះខ្ញុំបាញ់ការពីថ្ងៃទី17ប្រហែលថ្ងៃមុនហើយថ្ងៃនេះថ្ងៃទី24បងប្អូនថ្ងៃទី24បារាំងហើយបងប្អូនមើលនេះបាញ់តែម្ដងទេ តែយើងធ្វើការបាញ់ឲ្យជោគជោគយើងបាញ់ជោគស្លឹកហើយយើងបាញ់បុកពីក្រោមដើមទៀតចឹងបងប្អូនមើលចេញត្រួយមកនេះពោកមកនេះបងប្អូនឃើញទេបាញ់តែម្ដងទេអញ្ចឹងបាយចន្ទីស្ងួតទឹកគល់គឺម្ដងមកបានប៉ុណ្ណឹងបាយចន្ទីនៅសើមតិចតិចអាចបាញ់ពីរដងបានកពកអញ្ចឹងប៉ុណ្ណឹងហើយ3ថ្ងៃក្រោយយើងគិតចាប់ពីថ្ងៃបាញ់វគ្គមុនដល់10ថ្ងៃយើងបាញ់ម្ដងទៀតលោតមកអស់គ្រប់មេឃហើយបងប្អូនមិនមែនតែចេញតែមួយមេឃទេពូជគ្រប់តែមេឃណែវាចេញពូជគ្រប់មេឃបណ្ដោយហ៎បងប្អូនមើលនេះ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 ឃើញទេឃើញទេនេះនេះនេះឃើញទេវាចេញមកគ្រប់កន្លែងទាំងអស់អត់មានសល់ទេឲ្យតែចុងមេឃឃើញទេអញ្ចឹងសម្រាប់ឈុតនេះដែរបងប្អូនមកឈុតទឹកអានេះឈុតធំគឺ4000លីត្រជាមួយនឹងដប1លីត្រជាមួយអានេះ4កញ្ចប់4000លីត្រតម្លៃ33ម៉ឺនអញ្ចឹងបងប្អូនដែលមានចន្ទី stress អាយុច្រើនជំរុះស្លឹកខ្សោយអត់បានដាក់ជីបញ្ចេញត្រួយពិបាកមិនសូវស្រូវបងប្អូនប្រើមួយអានេះវាមិនត្រឹមតែជំរុញបញ្ចេញត្រួយលឿនទេថែមទាំងបំពន់ដល់រឹសដើមធ្វើឲ្យមានសំណើមដើមតាមមេឃតាមគល់មានសំណើមឲ្យបញ្ជូនអាហារបានល្អបញ្ចេញត្រួយមកត្រួយកម្លាំងត្រួយស្រស់ទៅយើងបាញ់បញ្ចេញការបញ្ចេញផ្លែបានល្អអញ្ចឹងបងប្អូនអាចកំងបានយើងមានឈុតទូចតម្លៃ180,000ប្រើជីម្សៅពីរកញ្ចប់ជីទឹកកន្លះលីត្រម្ដង2000លីត្រអញ្ចឹងបងប្អូនបន្ថែមមួយថ្នាំសត្វល្អិតការពារពួកខ្ញុំកញ្ចែមូសតែតកៅផងព្រោះឥឡូវនឹងមេឃភ្លៀងផងក្តៅផងវាអាចមានសត្វល្អិតច្រើនចូលមកតិចអាត្រួយពេចពេចតិចតិចនេះបើបងប្អូនអត់ធ្វើការថែមសត្វល្អិតការពារផងទេវាដាក់ហើយអានេះចេញមកបន្តិចវាអុចខូចបដ ாய் ខាតពេលខាតលុយអញ្ចឹងបងប្អូនតាក់ទងតាមលេខទូរស័ព្ទសាកសួរប្រឹក្សាផ្សេងផ្សេងពាក់ព័ន្ធនឹងបញ្ហាចន្ទទីបងប្អូននឹងធ្វើការកំងចាអរគុណ។